ហេតុដែលនាំឲ្យកើតទុក្ខទាំង10យ៉ាង1ការទុកព្រោះគិតដល់ខ្លួនឯងខ្លាំងពេកដោយសារគិតប្រៀបទៅនឹងអ្នកធំអ្នកខ្ពស់ជាងខ្លួនឬអ្នកមានអ្នកបានជាងដូច្នេះហើយខ្លួនឯងក៏คล้ายទៅជាបញ្ហាឲ្យដល់ខ្លួនឯងត្រូវគិតថាមានបានធំខ្ពស់ទាំងនោះមិនមែនផុតចាកទុកឡើយឲ្យតែនៅមានកិលេសអ្នកក្រអ្នកទុកលំបាកទាំងសัตว์ក្នុងអបាយភូមិមានច្រើនណាស់ខ្លឹមសារនៃជីវិតគឺប្រព្រឹត្តធម៌2ទុកព្រោះចង់ជួបប្រសពផលសម្រាប់ខ្លាំងពេកគឺជាចំណងដែលនាំឲ្យកាត់ទុកអន្តេះអន្តែងតែខ្លួនឯងត្រូវពិចារណាអ្វីអ្វីនោះមិនថាវត្ថុកតយុសតំណែងបានមកមិនមែនមានតែគុណនោះឡើយគឺមានទោសផងទោសជាអាថ៌កំបាំងបំផុតគឺការប្រកាន់ហួងហែងដែលនាំឲ្យសៅមងចិត្តដូច្នេះគួរហាត់ចិត្តឲ្យមាននៅសេចក្តីសុខហើយស្រេចក្នុងការងារប្រជាទុះដែលកំពុងតែធ្វើគឺមិនចាំបាច់ផលអ្វីទៀតនោះទេ3ទុកព្រោះមើលឃើញតែរឿងមិនល្អរបស់គេដោយការស្អប់ដោយអគតិដែលជាបាបក្នុងខ្លួនឯងត្រូវពិចារណាបាបបកលេសរបស់ខ្លួនដែលមានពិតមែនរួមទាំងបាបអគតិដែលស្អប់គេនោះផងមនុស្សនៅមានកិលេសអ្នកដែលត្រូវយើងសម្អាតជាចាំបាច់គឺខ្លួនយើងត្រូវរៀនមើលគុណអ្នកដតីផងកុំឲ្យខ្លួនឯងជាមនុស្សរំមើលគុណអ្នកដតី4ទុកព្រោះស្ដាយក្រោយចំពោះកំហុសរបស់ខ្លួនក្នុងអតីតកាលលេចចុះក្នុងអតីតកាលចង់កែអតីតកាលត្រូវធ្វើការឲ្យបានសុខបានប្រយោជន៍នៅក្នុងបច្ចុប្បន្នជាការផ្ដើមជីវិតថ្មីបានគ្រប់ពេលដែលនៅរស់មិនមានអ្នកណាដែលមិនធ្លាប់ខុសនោះឡើយឲ្យតែដឹងខុសចេះកែខ្លួនមានកំហុសទុកជាគ្រូប្រដៅចម្រើនវិបស្សនាឲ្យឃើញអកុសលមូលតាមពិតគឺលោភៈទោសៈមោហៈមិនមែនអត្តាទូខ្លួនយើង5ទុកព្រោះកង្វល់ក្នុងរឿងអនាគតដោយបច្ចុប្បន្នមានសភាពក្រីក្រលំបាកផងខ្វះញាតិជាទីពឹងផងជាពិសេសខ្វះបញ្ញានឹងឯងត្រូវធ្វើការងារបច្ចុប្បន្នឲ្យបានល្អនិងប្រះចាក់ទោសដោយព្យាយាមអត់ធន់ឃើញការខ្ជិលជាសត្រូវមនុស្សសាងការងារសាងមនុស្សត្រូវមានទឹកចិត្តបាត់ថាក្រីក្រក៏ពិតតែចិត្តមិនក្រទេអប់រំបញ្ញាឲ្យឃើញថាអ្វីៗត្រឹមត្រូវតាមហេតុ